បាតកោនៅទីក្រុងបាងកកទុះបាតកម្មក្រមដំណក់ទឹកភ្លៀងទាមទារឲ្យតុលាការធំនុញរបស់រាជាណាចក្រនេះទម្លាក់ចោលសំណុំរឿងប្រឆាំងលោកភីថាលឹមជឿរិនរ៉ាគណៈអគ្គលេខាធិការរបស់គណៈបកចលនាឈ្មោះទមុខបង្ហើបថាពួកយោធាយ៉ាងតិចជិត60រូបបានផ្ដល់សញ្ញាថាពួកគេនឹងបោះឆ្នោតឲ្យលោកភីថាលឹមជឿរិនរ៉ាជានាយករដ្ឋមន្ត្រីប្រសិនបើអ្នកនយោបាយវ័យក្មេងរូបនេះវិលមករកសភាវិញនោះGansberg, a real German premium beer. តាមការចុះផ្សាយរបស់សារព័ត៌មាននៃរាជាណាចក្រថៃជាច្រើនបានឲ្យដឹងថានៅក្នុងគណៈនេះការធ្វើបាតកម្មរបស់ក្រុមតវ៉ាដើម្បីសេរីភាពនិងប្រជាធិបតេយ្យជាយុវជនជានិស្សិតមកពីសាកលវិទ្យាល័យជាច្រើនបានកំពុងតែជួបជុំគ្នាទោះបីជានៅក្រុមដំណាក់ភ្លៀងក៏ដោយនោះពួកគេបង្ហាញនៅការទៀមទាចង់ឃើញតុលាការធម្មនុញ្ញរបស់រាជាណាចក្រនេះផ្ដាល់បឹកប្រសិទ្ធឡើងវិញហើយលោកភីថាលឹមជឿរិនរ៉ាត់ជាសមាជិកសភាជាប់ឆ្នោតលោកភីថាលឹមជឿរិនរ៉ាត់ត្រូវបានតុលាការធម្មនុញ្ញរបស់រាជាណាចក្រនេះចេញសេចក្តីសម្រេចព្យួរសមាជិកសភារបស់លោកក្រុមបណ្ដឹងរបស់គណៈកម្មការបោះឆ្នោតដែលចោទលោកថាបានរំលោភច្បាប់បោះឆ្នោតព្រោះតែលោកមានភាគហ៊ុនក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ទីក្រុងបាងកកដែលមុខជំនួញនេះហាមបេក្ខជនឈរឈ្មោះជាអ្នកតំណាងរាស្ត្រមានមុខជំនួញដូចនេះទេមួយវិញទៀតលោកភីថាលឹមជឿរិនរ៉ាត់កំពុងស្ថិតក្នុងសំណុំរឿងមួយទៀតគឺករណីដែលតុលាការធម្មនុញ្ញរបស់រាជាណាចក្រនេះទទួលសំណុំរឿងទទួលបណ្ដឹងមួយពីសកម្មជនមេធាវីដែលប្តឹងលោកពីបទមានផែនការប៉ុនប៉ងផ្ដួលរំលំរបបរាជានិយមករណីដែលលោកទៀមទីលុបចោលមាត្រា112នៃក្រមព្រហ្មទណ្ឌដែលដាក់ទោសទៅលើជនទាំងឡាយណាប្រមាថប្រជាស្ដារអង្គព្រះមហាក្សត្រតាមសេចក្តីរាយការណ៍ជាច្រើនរបស់សាព័ត៌មានរាជាណាចក្រថៃបាតកោបានជួបជុំគ្នាតាំងពីថ្ងៃអាទិត្យទី23កក្កដាហើយមកដល់ថ្ងៃនេះក៏ត្រូវបានរាយការណ៍មកថានៅតែបន្តជួបជុំគ្នានៅឡើយនោះទីទុបីពួកគីស្ថិតនៅក្រមដំណក់ភ្លៀងក៏ដោយនោះបាតកោរពណ៍អ្នកនោះភាគច្រើនជាយុវជនយុវនារីជានិស្សិតដែលមកពីសាកលវិទ្យាល័យនានាពួកគេជួបជុំគ្នាជាលក្ខណៈប្រមូលផ្ដុំហើយទាមទារឲ្យតុលាការធម្មនុញ្ញរបស់រាជាណាចក្រនេះទម្លាក់ចោលបទចោទប្រកាន់ទាំងពីរខាងលើនេះក្រុមបាតកោបានស្រែកអាក្រោះនិងលើបដាថាតើអ្នកបោះឆ្នោតដើម្បីអ្វីបើអ្នកឈ្នះគ្មានឱកាសទទួលយកជ័យជំនះរបស់ខ្លួនបានផងនោះតើបោះឆ្នោតដើម្បីអ្វីបើពួកយោធានៅតែមានសិទ្ធិមានអំណាចធ្វើការវះកាត់ជំរះសក្តីទៅលើសក្តីសម្រេចរបស់ប្រជាជនដដែលនោះពួកគេបានទាមទារឲ្យសមាជិកព្រឹទ្ធសភាត្រូវបន្ថយអធិបតេយ្យរបស់ខ្លួនអំណាចរបស់ខ្លួនគឺមិនត្រូវប្រើប្រាស់អំណាចហួសព្រំដែនពេកនោះទីដែលពួកគេថាព្រឹទ្ធសភាពុំតំណាងឲ្យឆន្ទៈរបស់ប្រជាជននោះទីបាតកោទាំងនោះបានលើកសញ្ញាសួរថាតើអ្នកនយោបាយវ័យក្មេងភីថាលឹមជឿរិនរ៉ាត់គាត់មានកំហុសចំនួន2ដូចនេះវាជាកំហុសជាចេតនារបស់គាត់ឬក៏ជាអចេតនារបស់គាត់ដែលការពិតគាត់គ្មានកំហុសទីពួកបាតកោបានស្រែកថាបើមិនទម្លាក់ចោលសំណុំរឿងប្រឆាំងនឹងលោកភីថានោះនោះពួកគេនឹងមិនបន្ថយការប្រមូលផ្ដុំនោះទីហើយនឹងធ្វើការប្រមូលផ្ដុំកាន់តែធំឡើងធំឡើងរីកធំឡើងធំឡើងរហូតទាល់តែមានដំណោះស្រាយសម្រាប់លោកភីថាលឹមជឿរិនរ៉ាត់មកដល់ម៉ោង4រសៀលនៅថ្ងៃច័ន្ទទី24កក្កដានេះភ្លៀងកំពុងតែធ្លាក់បាតកោជាយុវនិស្សិតនៅតែប្រមូលផ្ដុំគ្នារហូតដល់បាតកោសន្យាថាម៉ោង8យប់ទើបតែរំសាយប៉ុន្តែបាតកោមួយចំនួនប្រកាសថាពួកគេនឹងប្រមូលផ្ដុំគ្នាទៀតគឺរហូតដល់រយៈពេល11ថ្ងៃរហូតដល់ថ្ងៃទី30កក្កដាទើបបិទបញ្ចប់នោះលុះត្រាតែមានដំណោះស្រាយសម្រាប់លោកភីថាលឹមជឿរិនរ៉ាត់សមត្ថកិច្ចប៉ូលីសបានចេញការប្រកាសព័ត៌មានថាមិនអនុញ្ញាតឲ្យពួកគេប្រមូលផ្ដុំរហូតដល់យប់ជ្រៅពេកនោះទីលោកភីថាលឹមជឿរិនរ៉ាត់ក៏ត្រូវបានរៀបការមកថាលោកនឹងអាចធ្វើដំណើរមកចូលរួមជាមួយនឹងការប្រមូលផ្ដុំរបស់អ្នកគ្រប់គ្រងលោកផងដែរដែលនៅពេលនេះលោកថាបើទោះជាលោកស្ថិតក្នុងការព្យួរបុកវិសិទ្ធជាសមាជិកសភាក៏ដោយលោកប្រប្រាសិទ្ធរបស់លោកនៅពេលនេះគឺតំណាងរបស់ប្រជាជនដែលជាប់ឆ្នោតលោកភីថាលឹមជឿរិនរ៉ាត់បានថ្លែងថាលោកនឹងតតាំងក្តីរបស់លោកដល់ដំណាក់កាលចុងក្រោយហើយលោកសង្ឃឹមថាតុលាការធម្មនុញ្ញរបស់រាជាណាចក្រនេះនឹងផ្ដល់យុ
តិធម៌មកឲ្យរូបលោកលោកពិថាលឹមជឿនរិនរ៉ាត់ជាមេគណៈបកចលនាឈ្មោះទៅមុខដែលបានសម្លេងឆ្នោតច្រើនជាងគេនៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី14ឧសភាលោកគឺជាបេក្ខជនស្នូលតែមួយគត់នៃក្រុមគណៈបក8គណៈបកដែលជាក្រុមមានផែនការបង្កើតរដ្ឋាភិបាលចម្រុះនោះប៉ុន្តែលោកបានបរាជ័យកាលពីថ្ងៃទី13កក្កដាមិនអាចមានសម្លេងគ្រប់គ្រងគ្រប់គ្រាន់ដែលលោកត្រូវឡើងកាន់តំណែងនាយករដ្ឋមន្ត្រីបាននោះទីដែលលោកទទួលបានសម្លេង322គឺនៅខ្វះយ៉ាងតិច51សម្លេងទៀតតាមច្បាប់របស់រាជាណាចក្រថៃយោងតាមធម្មនុញ្ញរបស់រាជាណាចក្រថៃតម្រូវឲ្យបេក្ខជនឆ្លងកាត់ការបោះឆ្នោតសភាទាំងពីរថ្នាក់នោះមានសមាជិកសភាមានរដ្ឋសភានិងប្រតិភិននោះគឺមាន376សម្លេងឡើងទៅលោកភីថាក៏បរាជ័យម្លឹកទៀតនៅពេលដែលក្រុមគណៈបកសម្ព័ន្ធភាព8គណៈបកនោះបានបញ្ជូនឈ្មោះរបស់លោកបាននាំលោកចូលទៅកាន់រដ្ឋសភាដើម្បីឲ្យសភាបោះឆ្នោតទទួលរូបលោកជាបេក្ខជននាយករដ្ឋមន្ត្រីប៉ុន្តែត្រូវបានទម្លាក់នៅពេលនោះគឺកាលពីថ្ងៃទី19កក្កដាអ្នកនយោបាយនិងយុវជនថៃមើលឃើញថាឧបសគ្គដ៏លំបាកបំផុតសម្រាប់លោកពិថាលឹមជឿនរិនរ៉ាត់នោះគឺសមាជិកប្រតិភិ250រូបដែលមិនបានឆ្លងកាត់ការបោះឆ្នោតរបស់ប្រជាជនបែរជាមានសិទ្ធិមានអំណាចចូលទៅអង្គុយនៅក្នុងរដ្ឋសភាហើយធ្វើសេចក្តីសម្រេចដូចនឹងសមាជិកសភាដែលជាប់ឆ្នោតតែពួកយុវជនគាំទ្រលោកពិថាលឹមជឿនរិនរ៉ាត់ទាមទារឲ្យប្រតិភិទាំងនោះបន្ថយអំណាចរបស់ខ្លួនព្រោះថាប្រតិភិទាំងនោះគ្មានបេះដូងរបស់ប្រជាជននៅក្នុងដៃរបស់ពួកគេនោះទីពួកគេជាប្រតិភិដែលកាត់ចែងតាមរយៈរដ្ឋធម្មនុញ្ញតែធ្វើរដ្ឋប្រហារទម្លាក់គណៈបកស៊ីវិលរបស់គណៈបកភឿថៃកាលពីឆ្នាំ2014មកនោះយ៉ាងណាក៏ដោយតាមសេចក្តីរាយការណ៍មួយរបស់សារព័ត៌មានបាងកកពូស្ត៍បានចុះផ្សាយថាគណៈបកចលនាឈ្មោះទៅមុខកំពុងតែដាក់ក្តីសង្ឃឹមជាថ្មីម្ដងទៀតហើយនៅពេលដែលពួកគេទទួលបានសញ្ញាល្អពីសមាជិកប្រសិទ្ធិភាគច្រើនដែលគេថាយ៉ាងតិច56រូបបានផ្ដល់សញ្ញាថាគេចង់បោះឆ្នោតគ្រប់សម្លេងដើម្បីឲ្យលោកភីថាលឹមជឿនរ៉ាត់ក្លាយជានាយករដ្ឋមន្ត្រីទី30របស់រាជាណាចក្រថៃអគ្គលេខាធិការរបស់គណៈបកចលនាឈ្មោះទៅមុខលោកឆាតថាវ៉ាន់ទូឡានុនបាននិយាយថាគណៈបករបស់លោកកំពុងតែធ្វើការតវ៉ាប្រជែងគ្នាយ៉ាងខ្លាំងនៅឯតុលាការធម្មនុញ្ញរបស់រាជាណាចក្រនេះដែលស្នើឲ្យតុលាការនេះទម្លាក់ចោលសំណុំរឿងប្រឆាំងនឹងលោកភីថាលឹមជឿនរ៉ាត់ដែលលោកថាប្រសិនបើតុលាការនេះទម្លាក់ចោលសំណុំរឿងនោះគឺលោកភីថានឹងត្រូវបានតែងតាំងជាបេក្ខជននាយករដ្ឋមន្ត្រីម្ដងទៀតហើយបញ្ជូនទៅកាន់សភាម្ដងទៀតអគ្គលេខាធិការរបស់គណៈបកចលនាឈ្មោះទៅមុខរូបនេះសង្ឃឹមថាការតែងតាំងលោកភីថាលឹមជឿនរ៉ាត់ជាថ្មីម្ដងទៀតគឺនឹងកាត់មានភ្លាមក្រុមការស្រុះស្រួលគ្នារបស់គណៈបកសម្ព័ន្ធភាព7គណៈបកទៀតលោកបញ្ជាក់ថាលោកទទួលបានសញ្ញាល្អចេញពីប្រសិទ្ធភាពដល់ទៅ56រូបដែលថាពួកគេសន្យាថាគ្រប់គ្រងលោកភីថាលឹមជឿនរ៉ាត់ឲ្យតែលោកភីថាទទួលបានបុគ្គលសិទ្ធិជាសមាជិកសភាឡើងវិញនោះហើយខ្លាំងជាបេក្ខជននាយករដ្ឋមន្ត្រីឡើងវិញនោះសូមជម្រាបថានៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី13កក្កដាចេញពីសភាទាំងពីរថ្នាក់នោះលោកភីថាលឹមជឿនរិនរ៉ាត់នៅខ្វះតែ51សម្លេងប៉ុណ្ណោះលោកអាចនឹងឡើងកាន់តំណែងបានជានាយករដ្ឋមន្ត្រីរបស់រាជាណាចក្រថៃយ៉ាងណានៅពេលនេះបាតកោនៅតែប្រមូលផ្ដុំគ្នាបើទោះជាមានបាតកោខ្លះចាប់ផ្ដើមទៅលំនៅឋានរបស់ពួកគេបណ្ដាបណ្ដាក៏ដោយនោះបាតកោដែលឈប់ប្រមូលផ្ដុំគ្នាប្រកាសថាធ្វើបាតកម្មរត់ដល់មានដំណោះស្រាយសម្រាប់លោកភិថាលឹមជឿនរិនដរត់តមានយុត្តិធម៌សម្រាប់អ្នកនយោបាយវ័យក្មេងរូបនេះLet me tell you the story. Ganzberg, a real German premium beer. Pizza, doi ka, tu tu ko.